ខែមថបធិចវាអត់ដោះយើងហ្នឹងសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នានេះគឺជាទីកន្លែងខាងក្នុងរបស់ Kentotic គឺ Kentotic កំពុងតែត្រៀមរៀបចំកន្លែងបាទថ្មីសម្រាប់ទទួលសិស្សបាទវគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី13បាទនេះកន្លែង Kentotic កន្លែងសម្រាប់អង្គុយរៀនកន្លែងជាសាលាល្អបរិស្ថានល្អវាស្ងប់ស្ងាត់កន្លែងនេះយើងត្រៀមសម្រាប់ទទួលសិស្សចូលរៀនវគ្គថ្មីនេះដែលយើងនឹងរៀបចំឲ្យបានស្អាតនិងប្រសើរជាងមុនវគ្គមុខប្រូក្រាមទូរស័ព្ទចំនួនទី13ចូលរៀននៅថ្ងៃទី15សីហា2016ខាងមុខនេះហើយបងប្អូនប្រិយមិត្តដែលចង់ចូលរៀនគឺសូមតាក់ទងមកកាន់លេខទូរស័ព្ទ098213736 098213736យើងសិក្សាវគ្គបុកប្រូក្រាមទូរស័ព្ទហ្នឹងអញយើងសិក្សារយៈពេលប្រហែលជា40ថ្ងៃណា40ថ្ងៃចំពោះម៉ាកទូរស័ព្ទដែលយើងនឹងបង្រៀនមានដូចជាបាទ Apple Samsung Sony LG Huawei Sky Vega និង Camphone យើងមានទូរស័ព្ទសម្រាប់ធ្វើការអនុវត្តបាទមានទូរស័ព្ទសម្រាប់ធ្វើការអនុវត្តយើងសិក្សាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍វេលាម៉ោង2ដល់ម៉ោង 5:30 នាទីល្ងាចបាទតម្លៃនៃវគ្គសិក្សាប្រហែលជាបងប្អូននឹងប្រិយមិត្តចង់ដឹងហើយគឺតម្លៃ$150មួយចេះដោយមិនកំណត់វគ្គមានន័យថាពេលរៀនវគ្គមួយនឹងមិនចេះអាចរៀនវគ្គថ្មីថ្មីទៀតផងដែរឃើញស្រាប់ហើយនេះកន្លែងធំទូលាយបាទធំទូលាយស្អាតបាទបាទអញ្ចឹងមើលកន្លែងដែរយើងខ្ញុំរៀបចំថ្មីនេះទៅចាំបងប្អូនប្រិយមិត្តដែលនៅតាមបណ្ដាខេត្តហើយចង់មកសិក្សាវគ្គបុកប្រូក្រាមទូរស័ព្ទក៏អាចមកសិក្សាបានដែរនេះយើងខ្ញុំមានកន្លែងសម្រាប់ជួលស្នាក់នៅបាទនេះបន្ទប់នៅខាងលើបាទបន្ទប់ស្អាតបាទនិយាយទៅស្អាតបន្ទប់កន្លែងសម្រាប់ស្នាក់នៅបាទមានអីទេមានតែបង្ហាញអញ្ចឹងទៅដើម្បីបងប្អូនប្រិយមិត្តគាត់ដឹងថាហេតិចមកនៅអត់សំរុំអីទៅកន្លែងរៀនអីអត់ស្រួលបួលអញ្ចឹងទៅបាទវគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី12នឹងចប់ហើយចប់កាលពីម្សិលមិញអញ្ចឹងនេះវគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី13តើតោះមកចុះឈ្មោះចូលរៀនវគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី13នៅខេមតុភិដែលនឹងចូលរៀននៅថ្ងៃទី15ខែសីហាឆ្នាំ2016ខាងមុខនេះតាមរយៈលេខទូរស័ព្ទ098213736សូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូបង្ហាញពីទីតាំងខាងក្នុងរបស់ខេមតុភិមួយនេះសូមអរគុណជូនពរអ្នកទាំងអស់គ្នាសុខសប្បាយនៅថ្ងៃចុងសប្តាហ៍នេះ